ម៉ាស៊ីនអាឈើប្រភេទរៃជាច្រើនគ្រឿងកំពុងតែដំណើរការយ៉ាងសកម្មដែលស្រុកថ្ពងគ្រឿងដែលមានការរឹតមិនតឹងខ្លាំងម៉ាស៊ីនអាឈើប្រភេទរៃជាច្រើនគ្រឿងដែលច្បាប់បានហាមឃាត់ជាយូរមកហើយកាលពីថ្ងៃទី26ខែមករាម្សិលមិញត្រូវបានគេប្រទះឃើញកំពុងដំណើរការយ៉ាងកក្រឹកកក្រែងនៅចំណុចភូមិចំបក់ផ្អែម ខុមមនោរមស្រុកថ្ពងខេត្តកំពង់ស្ពឺជាការធ្វើសកម្មភាពគណៈដឹកការប្រឆាំងចំពោះបលល្មើសព្រៃឈើកំពុងត្រូវបានអនុវត្តយ៉ាងតឹងរ៉ឹងនោះស្ត្រីម្នាក់ដែលជាអ្នកមើលការខុសត្រូវក្នុងរោងម៉ាស៊ីនអាឈើដល់ក៏ខ្លួនដែលបានបដិសេធមិនប្រាប់ឈ្មោះបាននិយាយថាម្ចាស់រោងម៉ាស៊ីនអាឈើនេះមានឈ្មោះយូចន្ទាមានងារជាជំទាវប្រភពបានបន្តថាឈើទាំងអស់ដែលមានមុខធំៗត្រូវបានដឹកជញ្ជូនពីខេត្តព្រះវិហារ ប៉ុន្តែបើទោះជាដូច្នេះក្តីអ្នកភូមិខ្លះបានឲ្យដឹងថាឈើភាគច្រើនបានមកពីការកាប់បំផ្លាញនៅតំបន់នោះហើយការអាចឈើដោយម៉ាស៊ីនប្រភេទរៃនេះត្រូវបានច្បាប់ហាមប្រាមជាយូរឆ្នាំមកហើយប៉ុន្តែគេមិនដឹងថាហេតុអ្វីបានជាមានការថ្មិចភ្នែកឲ្យអាយ៉ាងប្រហើនយ៉ាងដូច្នេះនោះទេ លោកផលីនាយសង្កាត់រដ្ឋបាលព្រៃឈើថ្ពងនៅពេលស្នើសុំការពន្យល់ការពីព្រឹកមិញបានមានប្រសាសន៍ថាកំពុងជាប់រវល់ប្រជុំ បាទយើងឃើញថាករណីម៉ាស៊ីនអាឈើប្រភេទរ៉ៃនេះយើងឃើញថាច្បាប់គឺមានការហាមឃាត់ជាយូរណាស់មកហើយយើងនៅតែសង្កេតឃើញមាននៅឯស្រុកថ្ពងបាទខេត្តកំពង់ស្ពឺណាកញ្ញាអ្នកស្រីហើយយើងមើលទៅដូចជាបំពេញច្បាប់ហើយដូចជាហាក់ដូចជាផ្កើនទៅនឹងគេហៅថាការបំពេញជាយ៉ាងម៉ឺងម៉ាត់របស់សម្ដេចតេជោប្រមុខរដ្ឋាភិបាលដោយសម្ដេច បានប្រកាសថានឹងចេញបទបញ្ជាមឹងម៉ាត់ដើម្បីធ្វើការបង្ក្រាបឲ្យបានករណីបទល្មើសព្រៃឈើនេះហើយយើងឃើញថានៅតែមានចឹងទេសង្ឃឹមថានឹងមាននៅវិធានការឲ្យកាន់តែខ្លាំងបន្ថែមទៀតសម្រាប់អាជ្ញាធរមូលដ្ឋានជាពិសេសគឺមូលដ្ឋានមកកញ្ញារាំងស្រីពូថាគាត់ដឹងអំពីសកម្មភាពនេះច្រើនចឹងគាត់គឺមានទួនាទីសំខាន់ណាស់ហើយអ្វីសំខាន់យើងតេតតងទៅគាត់ដែរតែតតងបាទស្រ័យថារវល់អញ្ចឹងទេបើគាត់ស្រ័យថារវល់ក៏វាមិ